bay tự ban video thay thay zoom chốt subscribe rút chốt xin nhà rút cân đằng zoom ok còn sau nửa vị sọc ván có tha lục kêu ta thưa đội bọn đấy đam bay bọn đó xem ra đây có mà ra có mà đấy nị sắt nâng menu chung với ao sài lang ca an bà bây giờ bọn đó ao cột sài lang ca an vì nghi sưu thì tại bây giờ bọn đó ao cột an tập chỉ riêng lục bạ phần tai tôi chỉ lục bạ dạng nào cả đói prasan bây giờ trong ao chiết miết tập phum rồi bao dương cả đôi chiết bờ chiết chôn rồi bao dương miên ca ri chấm rán chuyên lươn tầm mốc hay bàn ru cùng cấp bua bàn ru không chỉ vật mũi đẹp bình lên bàn ru nơi không phep chia phần lứ cứ dương tại tại khát khom chi diếm ở đâu smart đây ở quật an hay ca ở đâu smart đây quật an đi vì tại tại bắt đam chơi mau bị dương đại chiêm nô cha cha dương chiêm nô cha rồi còn dương chia bong chia ôn cái đây chia mật phe chia nhẹ nơi te cho mũi khnề cái đây nơi thân nặng cho mũi khnề nơi sờ la điên cho mũi khnề lạ nằng lạ luôn giờ này thôi chia cùng ru đam bay tiệt tiền đòi thực chất ở độ bọc bù quát ao bù quát cho chặt an dương thôi chia cùng ru dương an nơi crop ti còn lại để dương chliet an bàn cá an độ bọc dương đã chạm đam chân phi dương vía mình trâm tại nom ở dương chạy thế tại nom ở mình nước trung bình luôn dương chạy đài hãy chạm đam an nhưng mà ở bụng đáy mùi chùm nuôn để quạt trong ôi côn riêng sốt chùm này lôi côn riêng sốt hai chùm rôn côn riêng sốt bần tay luôn quạt ọt bàn riêng sốt xông bay tay nếp tay rộp bó quạt ọt miên dập hơi xông bay tay mùi cơ bàl hai quạt ôi côn quạt an mách bà quạt chỉ mai ư ọt đèl an dập hơi phong nâng tăng ấy tháng quạt hù bêl quạt chà nẹ ná tha an hù bêl nẹ ná tha chà mân ách an bàn chà rất tài chà rất tài cua an căn tài chà căn tài trâu an tại bởi dương miên lệ khi chơi trở ô trong cả an ban tại mơ rương ban tại mơ Facebook ban tại phơ ẩm phơ ọt bởi giáo hả à, năng dương bởi cắt trên này dạy bạm năng ấy ui ta hoa thả bê khá là mà nụ chắc là phụng đáy khá là ọt ọt chê an à xó có dương trời tự phát xoay riêng rốt xa mai ni hay dương ọt chê an à xó vì miên ca lộng bạ nơi khăn ông ca thùm nệ thùm nông nơi khăn ông ca bỏ sợi tệ tô nơi rùa nơi chùm môi xuống cùng trời nông ni an à xó riêng à xó hay bản thân bên đằng máu cua tai, nè công bà bị thay trâu đôi bậc khom bị cua tai nóng nè tinh dập hơi, tinh dập hơi dọc tự an dọc tự đạp tia, bề khai dương toàn trái an đấy bản dương đạp tia từ nhóm khơi tha bắt bị sao được bọc nhóm trong cát máu nó không tia nhóm miền tu dập hơi pi tu ở bốc được bọc nhóm chỉ kêu bằng riêng có đa dập hơi nó không tia được bọc quạt lòng bình dập hơi cọp cha cha tiệt miền dập hơi bộ vật sa miền dập hơi tua sơn á miền dập hơi trán à miền dập hơi rụp hiệp đòn chân tay nở bề tận ấy dương an từ bốn dương ở đằng thàn đang chia dập hơi sầm rạp an phong dương nở tui tui đòn tờ dương thông đằng cái đây vẫn tìm đong dương coi vô dập hơi nâng mặt an cái này nghe đợi bong vô khơi thà bờ sân chịu phong đáy miền dập hơi miền tu đã dập hơi ở ban trán rụp hiệp nặc nông te mập tu chân chia bỏ rớt bao dương ba chữ a này con comment cắt máu vì thông đăng đây mình tìm đăng tìm đăng vì chữ ba chữ sáu chữ hai hay những mơ bắt tay chia môi đi chấm rán về sai từ lời khu cơ ba rớt bao chia bỏ rớt và sân chia khu cơ ba rớt bao chia bỏ rớt tổ tê lót admin ấy được nong khu cơ ba phong chẳng bắt tay năng mình tâm tại mình đi chấm rán này thay tiền tích tì an tài tiền phong tu chia bắt tay năng miền thôn thiên giang na cả đôi miền thôn thiên lợ đầy miền thôn thiên nông đầy miền thôn thiên nông tật miền thôn thiên lợ cả miền thôn thiên sập bẹp sập giang cầm đầy cứ sao tài kỳ cùng nô miền giang na cả đôi bà bắt chia bớt năng ăn miền chấm nét đăng ăn miền prạch nhà ăn miền cùng nết ăn miền cà rốt đăng phong vì chỉ riêng để ăn bảy giáo vì chỉ riêng để bảy giáo những ban từ nét đất tây bảy giáo những ban từ bảy tây chật khang kỳ mau viên yộc kỳ mau vô miền ប្រាក់ទ្រព្យសម្បត្តិរបស់យើងអស់នេះជាហេតុផលដែលប្រជាប្រដ្ឋគួរតែអានន້ອງគ្នាអានឲ្យបានច្រើនហើយយើងត្រូវបង្ហាញត្រូវនាំគ្នាបង្ហាញអំពីគុណប្រយោជន៍នៃការអានថាការអានហ្នឹងវាយ៉ាងម៉េចការអានវានាំឲ្យយើងចេះមានការចេះដឹងមានការយល់ដឹងហើយការចេះដឹងការយល់ដឹងទាំងអស់ហ្នឹងវាធ្វើឲ្យយើងស្រួលរស់នៅណាស់រស់នៅដូចមនុស្សភ្លឺភ្នែកអញ្ចឹង ប្រសិនបើយើងរស់នៅដោយអត់មានការយល់ដឹងទេសូម្បីតែបញ្ហាខ្លួនឯងក៏យើងមិនអាចដោះស្រាយបានសូម្បីតែបញ្ហាក្នុងគ្រួសារក៏យើងមិនអាចដោះស្រាយបានសូម្បីតែបញ្ហាក្នុងសង្គមក៏យើងមិនអាចដោះស្រាយបានសូម្បីតែបញ្ហាក្នុងចិត្តរបស់យើងក៏យើងមិនអាចដោះស្រាយបានអញ្ចឹងយើងរស់នៅដោយលកេមលកាំលកេលកោះក្នុងចិត្តរបស់យើងការរស់នៅដោយមិនភ្លឺហ្នឹងណាការរស់នៅដោយអត់អានហ្នឹងគឺការរស់នៅដោយងងឹតងងុល
ងងឹតងងល់ហើយដល់ពេលងងឹតងល់អញ្ចឹងទៅកាលណាបញ្ហាងងឹតងងល់ក្នុងជីវិតយើងវាបុករុកមកដល់ចិត្តយើងឲ្យរស់នៅអត់សុខអត់ស្រួលដែលបងប្អូនយើងតែងតែត្អូញត្អែថាបញ្ហាក្នុងចិត្តយើងហើយបញ្ហាក្នុងចិត្តយើងដែលយើងមិនអាចដោះស្រាយបានមកពីយើងអត់ចេះអត់យល់អត់ដឹងអត់មានទស្សនវិជ្ជានៅក្នុងខ្លួនដូច្នេះហើយបញ្ហាគឺនៅតែជាបញ្ហាហ្នឹងហើយបញ្ហារីកកាន់តែធំមួយវិញទៀតបើយើងនិយាយអំពីថាមនុស្សពីរនាក់មនុស្សម្នាក់គេឲ្យបិទភ្នែកឲ្យដើរទៅកាន់គោលដៅចម្ងាយ1000ម៉ែត្រទៅមុខហើយម្នាក់ទៀតបើកភ្នែកឲ្យដើរទៅកាន់គោលដៅ1000ម៉ែត្រទៅខាងមុខយើងគិតមើលថាតើមនុស្សពីរនាក់ហ្នឹងអ្នកណាដើរស្រួលជាងហើយអ្នកណាដើរទៅជួបបញ្ហាហើយការដែលយើងរស់នៅដោយមិនអានវាអញ្ចឹងវាដូចជាយើងចងភ្នែកឲ្យចិត្តមើលផ្លូវមិនឃើញឲ្យដើរទៅកាន់គោលដៅវាជួបបញ្ហានេះជួបបញ្ហានោះជួបប៉ះកលុកប៉ះហៅប៉ះបលាយទឹកប៉ះអណ្ដូងទឹកប៉ះគុំអសីប៉ះស្រាំងប៉ះខ្មុំប៉ះឡានប៉ះរទេះគោបុកនេះបុកនោះរហូតរំតែទៅដល់គោលដៅនឹងទៅពេកក្បាលអស់ខ្លះទៀតមិនបានទៅដល់គោលដៅផងត្រូវធ្លាក់ចង្ហុកនៅពាក់កណ្ដាលផ្លូវនឹងចំណុចទី2យើងមើលអំពីទ្រព្យសម្បត្តិដែលចំណេះដឹងគឺជាប្រភពនៃទ្រព្យសម្បត្តិអ្នកមានចំណេះដឹងដូចអ្នកមានប្រភពនៃទ្រព្យសម្បត្តិចឹងចំណេះដឹងវាមិនមែនគ្រាន់ត្រឹមតែជាទ្រព្យសម្បត្តិទេវាជាប្រភពនៃទ្រព្យសម្បត្តិអ្នកមានចំណេះដឹងទាំងឡាយគេអាចរកស៊ីយ៉ាងស្រួលរកស៊ីយ៉ាងងាយមើលឃើញឱកាសក្នុងសង្គមអាចបំលែងបញ្ហាទាំងឡាយកិច្ចការងារទាំងឡាយឲ្យក្លាយទៅជាឱកាសហើយគ្រួសាររបស់គេរស់នៅយ៉ាងស្រួលណាអញ្ចឹងបើសិនជាបងប្អូនណាចង់មានទ្រព្យសម្បត្តិយ៉ាងស្រួលប្រកបដោយសុវត្ថិភាពយើងត្រូវស្វាស្វែងរៀនសូត្ររាល់ថ្ងៃនឹងមានបងប្អូនច្រើនណាស់ខិតខំធ្វើការងារបែកញើសបែកឈាមអ្នកខ្លះឡើងចុងធ្នោតអ្នកខ្លះឡើងចុងដងអ្នកខ្លះឡើងចុងឈើអ្នកខ្លះឡើងលើអាគារអ្នកខ្លះធ្វើការងារបែកយុគាហើយរកចំណូលបានតិចអាហ្នឹងដោយសារអីដោយសារប្រើតែកម្លាំងកាយទៅរកអត់បានប្រើកម្លាំងប្រាជ្ញាអត់បានប្រើចំណេះដឹងអ្នកដែលមានចំណេះដឹងគេប្រើចំណេះដឹងរបស់គេទៅរកទ្រព្យអញ្ចឹងទៅគេរកទ្រព្យបានយ៉ាងស្រួលយ៉ាងងាយហើយប្រកបដោយសុវត្ថិភាពទៀតផងចឹងចំណេះដឹងគឺជាប្រភពនៃទ្រព្យសម្បត្តិបើសិនជាយើងចង់ខ្លាយទៅជាអ្នកមានបងប្អូនចង់ខ្លាយទៅជាអ្នកមានប្រជាពលរដ្ឋយើងចង់ខ្លាយទៅជាអ្នកមានខំប្រឹងស្វះស្វែងរៀនសូត្រឲ្យបានច្រើនពីព្រោះវាគឺជាប្រភពនៃទ្រព្យសម្បត្តិមានចំណេះដឹងគឺមានប្រភពនៃទ្រព្យសម្បត្តិនៅក្នុងខ្លួនមានចំណេះដឹងដូចមានម៉ាស៊ីនផលិតលុយនៅក្នុងខ្លួនអញ្ចឹងណាមួយទៀតចំណេះដឹងវាប្រៀបដូចជារ៉ែមាសដែលរ៉ែមាសហ្នឹងគឺរ៉ែមាសមិនចេះរីងស្ងួតជារ៉ែមាសដ៏ច្រើនមហិមាយើងថានៅលើផែនដីមានមាសនៅក្នុងផែនដីមានមាសប៉ុន្តែបើយើងមានចំណេះដឹងណាយើងមានចំណេះដឹងហ្នឹងគឺចំណេះដឹងនៅក្នុងខ្លួនយើងនៅក្នុងខួរក្បាលរបស់យើងហ្នឹងវាជាចំណេះដឹងមួយដែលវាច្រើនមហិមាធំជាងរ៉ែមាសទាំងអស់នៅលើផែនដីហ្នឹងនៅលើផែនដីនឹងប្រសិនបើយើងប្រមូលមាសទាំងអស់យកមាសពីផែនដីទាំងអស់មកប្រៀបធៀបជាមួយនឹងមាសដែលនៅក្នុងខួរក្បាលរបស់យើងវាមិនបានមួយចំណិតមាសដែលស្ថិតនៅក្នុងខួរក្បាលរបស់យើងផងពីព្រោះមាសនៅលើផែនដីទាំងអស់នោះវាអាចនឹងត្រូវបានចាយអស់ចាយទៅអស់ចាយទៅរលួសប៉ុន្តែមាសដែលមាននៅក្នុងខួរក្បាលរបស់យើងកាន់តែចាយកាន់តែកើនកាន់តែចាយកាន់តែចម្រើនយើងនិយាយបកទៅវិញអំពីមាសនៅក្នុងផែនដីមាសនៅក្នុងផែនដីវាជាប់ពន្ធប៉ុន្តែមាសនៅក្នុងខួរក្បាលយើងអត់ជាប់ពន្ធទេហើយក៏មិនពិបាកក្នុងការរែកពន្ធដែរយើងចង់ទៅប្រទេសណាមួយយើងយកចំណេះដឹងរបស់យើងទៅគឺយើងអាចចាយបាននៅកន្លែងនោះទោះជានៅប្រទេសនោះអត់មានធនធានអត់មានទ្រព្យសម្បត្តិទោះជាប្រទេសនោះមានបញ្ហាអ្វីក៏ដោយឲ្យតែយើងមានចំណេះដឹងគឺយើងអាចរស់បានមិនទុរភិក្សដូចគេទេលើកលែងតែថាប្រទេសនោះមានសង្គ្រាមអាហ្នឹងយើងមិនអាចទៅរកស៊ីបង្កើតទ្រព្យសម្បត្តិនៅក្នុងប្រទេសនោះបានទេតែបើប្រទេសនោះមានសន្តិភាពទោះជាមានបញ្ហាវឹកវរយ៉ាងម៉េចក៏ដោយឲ្យតែយើងមានចំណេះដឹងគឺយើងអាចចល័តទៅមកបានរកស៊ីបានអត់ជាប់ពន្ធហើយវាជាចំណេះដឹងដែលមានស្ថិរភាពស្ថិរភាពយ៉ាងម៉េចចោលលួចក៏មិនបានអ្នកណាលួចចំណេះដឹងយើងបានណាទុកយូរអត់ពុកភុយរលួយអត់សូនសងអត់ហួសសម័យលុយអាចទុកយូរទៅសូនសងហួសសម័យលុយអាចចោះតម្លៃចំណេះដឹងអត់ចោះតម្លៃទេតម្លៃវាកើនរហូតណាចំណេះដឹងណាវាអត់ភ្លើងឆេះវាអត់កដៅកាត់កដៀកោគ្មានកដៀកាត់កដៅកោបានទេអញ្ចឹងបើលុយវាអាចកដៀកាត់កដៀកោចំណេះដឹងកដៀកាត់កដៀកោមិនកើតទេមួយវិញទៀតចំណេះដឹងប្រៀបដូចជាអាវុធអញ្ចឹងណាប្រៀបដូចជាអាវុធដែលយើងអាចការពារខ្លួនពីខ្មាំងសត្រូវពីភាពអន្តរាយពីរឿងអាក្រក់ទាំងឡាយដែលចូលមកប្រឈមមុខយើងប្រឡាយយើងធ្វើទុកបុកម្នេញយើងនឹងចំណេះដឹង
Hai vi mình trâm tay chi à vốt đại ca pia khuôn dương pra cóp đôi sở vật tập hiếp. Vi có chi à vốt đại ách rốt chùm nôl trúc trai bánh hai chi vứt chân pi plâu rộ bò dương. Nâng cầm chát ốp xạ tàng lai để rìa riêng đầm nào chi vứt rộ bò dương. Chùm nét đăng, vi cứ chi spiên đại ách chui chùm long dương pi trai ai ni tới trai ni để chi cổ đào rộ bò dương. Pro thân bà mô dương khu miên chùm nét đăng tê dương bất chết đào tạc can cổ đào giang lòng bạ. คลาสเตรวีคลาสเตรตาวคลาสเตรเรจปุ่นคลาสเตรធ្វើការងារយ៉ាងលំបាកលំបិនជាទីបំផុតតែចំណេះដឹងនេះគឺអាចឲ្យយើងបានដើរទៅដល់គោលដៅយ៉ាងងាយស្រួលជាទីបំផុតដើរទៅដល់គោលដៅយ៉ាងស្រាលខ្លួនលឿនរហ័សនិងតាមពេលវេលាកំណត់ហើយវាក៏ដូចជាយានដែលដឹកនាំយើងចល័តពីកន្លែងមួយទៅកន្លែងមួយពីកន្លែងមួយទៅកន្លែងមួយវាជារឿងដែលអស្ចារ្យជាទីបំផុត មនុស្សម្នាក់ដែលមានចំណេះដឹងហើយមនុស្សមកលៀនអ្នកអត់មានចំណេះដឹងរឿងធ្វើប្រយោជន៍នោះគឺមនុស្សដែលមានចំណេះដឹងធ្វើប្រយោជន៍បានច្រើនជាងអ្នកដែលអត់មានចំណេះដឹងអ្នកមានចំណេះដឹងដោយលោកខែចឹងណាលោកខែតែមួយទេតែភ្លឺផែនដីទាំងមូលដល់ទៅអ្នកអត់មានចំណេះដឹងដោយភពផ្សេងៗដោយភពផ្កាយជាដើមដែលអត់មានពន្លឺដែលវាងងឹតសូន្យសងហើយបើយើងនិយាយអំពី អ្នកដឹកនាំអ្នកដឹកនាំទាំងឡាយនៅលើលោកហ្នឹងគឺជាអ្នកដែលចូលចិត្តការអានគាត់ចូលចិត្តការអានគាត់អានបានច្រើនអ្នកដឹកនាំណាអានបានច្រើនគាត់មានចំណេះដឹងកាន់តែច្រើនហើយពេលគាត់មានចំណេះដឹងកាន់តែច្រើនចំណេះដឹងរបស់គាត់លើកស្ទួយជីវិតរបស់គាត់ឲ្យនៅទីកំពូលគ្រប់ដណ្ដប់គ្រប់គ្រងនិងដឹកនាំអ្នកមានជំនាញអ្នកមានជំនាញឯកទេសអ្នកមានទេពកោសលអ្នកមានភាពប៉ិនប្រសប់អ្នកមានដងទាំងឡាយ អ្នកមានកម្លាំងទាំងឡាយគឺស្ថិតនៅក្រោមអ្នកដែលមានចំណេះដឹងចំណេះដឹងទូទៅនេះជាចំណេះដឹងដែលនឹងធ្វើឲ្យមនុស្សមានមូលដ្ឋានគ្រឹះនៃប្រាជ្ញាដែលធ្វើឲ្យគាត់ស្គាល់អំពីភាពជោគជ័យដែលធ្វើឲ្យគាត់ស្គាល់អំពីរឿងរ៉ាវកិច្ចការងារទាំងឡាយដែលមានការជាប់ពាក់ព័ន្ធប្រតិកលាគ្នាយើងមើលអ្នកដឹកនាំទាំងឡាយនៅលើលោកអ្នកដឹកនាំណាដែលមិនអានសភៅអ្នកដឹកនាំនោះជាអ្នកដឹកនាំដែលងងឹតសូន្យសង ជាអ្នកដឹកនាំដែលមិនមានពាក្យអ្វីនិយាយទេជាអ្នកដឹកនាំដែលអត់ប្រសពក្នុងការនិយាយអត់ប្រសពក្នុងការដឹកនាំហើយក៏គ្មានភាពលេចធ្លោភាពឆ្នើមដែរយើងមើលនាយករដ្ឋមន្ត្រីរបស់ប្រទេសអង់គ្លេស Churchill Winston គឺជាអ្នកដែលប្រកាសអានហើយអានច្រើនជាទីបំផុតដល់អញ្ចឹងគាត់ក្លាយទៅជាអ្នកដឹកនាំដ៏ល្បីល្បាញជាទីបំផុតនៅលើពិភពលោកយើងមើលតា เมดักนอมปะเดวอดរបស់ប្រទេសរុស្ស៊ីនិងเมดักนอมปะเดวอดប្រទេសផ្សេងៗជាច្រើនទៀតសុទ្ធសឹងតែជាអ្នកដែលប្រកាសអានសភៅលេនីនមិនត្រឹមតែជាអ្នកអានសភៅទេជាអ្នកសរសេរសភៅទៀតផងប្រធានាធិបតីអាមេរិកប្រធានាធិបតីតេអូដឺរ៉ូសវែលដែលជាប្រធានាធិបតីល្បីល្បាញសុទ្ធសឹងតែជាអ្នកដែលប្រកាសអានសភៅប្រធានាធិបតីវ៉ាស៊ីនតោនជាប្រធានាធិបតីដែលចូលចិត្តអានសភៅជាទីបំផុត ប្រធានាធិបតីអាប់រ៉ាហាំលីមខុនជាអ្នកដែលចូលចិត្តអានសភៅជាទីបំផុត និយាយថាប្រធានាធិបតីនិងនាយករដ្ឋមន្ត្រីនៅលើពិភពលោកដែលឆ្លាតដែលប្រកែកនិយាយដែលប្រកែកដឹកនាំដែលបន្សល់ទុកនូវទស្សនៈសម្រាប់មនុស្សជំនាន់ក្រោយបានអានបានដឹងបានយល់សុទ្ធសឹងតែជាប្រធានាធិបតីដែលចូលចិត្តអានសភៅហើយមិនត្រឹមតែចូលចិត្តអានសភៅគឺថែមទាំងចូលចិត្តសរសេរសភៅទៀតផង ហើយបើយើងនិយាយអំពីបុគ្គលល្បីល្បីនៅលើលោកវិញក្រៅពីប្រធានាធិបតីឬនាយករដ្ឋមន្ត្រីដែលជាអ្នកដឹកនាំនយោបាយយើងមើលសូក្រាតយើងមើលខុងជឺយើងមើលជូកាលៀងយើងមើលអារីស្តូតយើងមើលប្លាតុងយើងមើលអ្នកប្រាជ្ញដទៃទៀតសុទ្ធសឹងតែជាអ្នកដែលប្រកាសអានសភៅហើយបើសិនជាយើងអត់អានតើប្រាជ្ញារបស់យើងវាយ៉ាងម៉េចការអាននឹងជាការបង្កើតប្រាជ្ញាជាការបើកផ្លូវមួយ ជាការបើកច្រកមួយឲ្យប្រាជ្ញាយើងចូលនៅក្នុងខួរក្បាលនឹងវាដូចជាការបើកផ្លូវទឹកចឹងសូម្បីតែជាអ្នករកស៊ីក៏ជាអ្នកដែលគួរតែអានសភៅបើចង់រកស៊ីប្រកែកយើងអាចនឹងកសាងទ្រព្យសម្បត្តិដំបូងជាការកសាងទ្រព្យសម្បត្តិមួយដោយមិនចាំបាច់អានសភៅដូចជាអ្នកខ្លះលក់ដីបានមួយកន្លែងដូចជាអ្នកខ្លះអាជីវករលក់អីវ៉ាន់រាល់ថ្ងៃលក់អីវ៉ាន់រាល់ថ្ងៃឲ្យបានលុយមកយកទៅទិញដីយកទៅទិញផ្ទះហើយ ទៅក៏វាកើនឡើងតម្លាយហើយគាត់ក៏គិតថាហេម៉េចអានសភៅអីគាត់មិនដែរអានសភៅគាត់មានអាមានបែបហ្នឹងគេមិនហៅថាមានទេ
ដែលហៅថាមានណាគឺមានទាំងទ្រព្យសម្បត្តិមានទាំងសមត្ថភាពមានទាំងចំណេះដឹងហើយគេអាចប្រើអ្នកដទៃឲ្យធ្វើការជំនួសគេបានគេអាចប្រើអ្នកដទៃឲ្យធ្វើការជំនួសគេបានដោយគេមិនចាំបាច់ចុះប្រឡូកក្នុងកិច្ចការងារនោះហើយឥឡូវយើងគិតមើលអ្នករស់ស៊ីមួយចំនួនចង់ដើរលេងមួយសប្តាហ៍អត់បានផងជាគងរបស់គាត់នៅជាប់នឹងការងារហ្នឹងអាហ្នឹងមកពីអីមកពីលទ្ធផលអត់អានសភៅដល់អត់អានសភៅទៅអត់រីកប្រាជ្ញាដល់អត់រីកបញ្ញាទៅបូរាណកាលផ្ដាល់មកប៉ុណ្ណាធ្វើប៉ុណ្ណឹងទៅធ្វើតាមបូរាណកាលបាទយើងមើលអ្នករកស៊ីមួយចំនួនដែលចង់ដើរលេងដកជាគងពីភក់នៃអាជីវកម្មរបស់ខ្លួនមិនរួចដោយសារអីអាហ្នឹងដោយសារតែរកស៊ីតាមបែបបូរាណមិនដែលអានសភៅតែអញ្ចឹងទៅចេះតែធ្វើទៅអត់ដឹងថាអាជីវកម្មនឹងត្រូវពង្រីកយ៉ាងម៉េចតទៅទៀតដើម្បីដកខ្លួនចេញពីភាពជាខ្ញុំកញ្ចេះនៃអាជីវកម្មនឹងទេឃើញថាការរកស៊ីអ្នកខ្លះមើលងាយថាការរកស៊ីអត់ចាំបាច់អានសភៅបើយើងចង់រកស៊ីទូចទូចមិនបាច់អានសភៅទេធ្វើតាមតែបុរាណកាលទៅអើយទៅលទ្ធផលបានដូចគេអញ្ចឹងប៉ុន្តែបើសិនជាយើងចង់រកស៊ីឆាប់មានហើយមានពេលវេលាដើរលេងមានប្រភពប្រាក់ចំណូលស្ថិតស្ថេរទៀងទាត់អាចដើរលេងបានទាំងវ័យក្មេងយើងត្រូវអានសភៅដើម្បីពង្រីកបញ្ញាដើម្បីពង្រីកការយល់ដឹងដើម្បីពង្រីកនៅអាជីវកម្មរបស់យើងឲ្យបានកាន់តែធំបើយើងជាអ្នករកស៊ីហើយយើងអត់អានសភៅការវិវត្តរបស់យើងអត់ទាន់សម័យកាលពិភពលោកប្រែប្រួលទេរាល់ថ្ងៃនេះមនុស្សគិតណាគេគិតគ្រប់វិនាទីទាំងអស់ក្នុងមួយវិនាទីមានរឿងមានផលិតផលមានកិច្ចការមានស្នាដៃមានវត្ថុមានរបស់របរជាច្រើនបានកើតឡើងដែលបានកើតឡើងនឹងបានកើតឡើងដោយសារអ្វីដោយសារតែការគិតរបស់ពួកគាត់ការគិតរបស់ពួកគាត់មកពីណាការគិតរបស់ពួកគាត់មកពីគាត់រៀនសូត្រមកពីគាត់អានហើយគាត់ចាប់ដើមធ្វើអញ្ចឹងពិភពលោកវិវត្តទៅតាមការគិតរបស់មនុស្សហើយការគិតរបស់មនុស្សគឺមកពីការអានហ្នឹងឯងអញ្ចឹងបើយើងមិនអានទេយើងចាំតែទទួលផលិតផលរបស់គេយកទៅមកលក់ទៅហើយបើយើងប៉ះអ្នកណាមួយដែលគេប្រកែកអានប៉ះអ្នកណាមួយដែលគេមានប្រាជ្ញាមានចំណេះដឹងយើងលក់អត់ឈ្នះគេទៀតនឹងយើងនិយាយអំពីការរកស៊ីហ្នឹងសូម្បីតែការរកស៊ីក៏យើងត្រូវតែមានការអានដែរប៉ុន្តែយើងអាចរកស៊ីដោយមិនបាច់ចាំទៅសាលារៀនប៉ុន្តែយើងដាច់ខាតត្រូវតែរៀនដែលការរៀននោះគឺអាចរៀនតាមការអានជាមធ្យោបាយល្អបំផុតបើសិនជាយើងមិនអាចអានបានទេយើងស្ដាប់គ្រាន់តែថាការស្ដាប់វាមិនបានរីកប្រាជ្ញាដោយការអានការអានគឺយើងអាចអានគ្រប់ទីកន្លែងឱកាសនៃការអានមានច្រើនជាងឱកាសនៃការស្ដាប់ពេលខ្លះយើងស្ដាប់អត់កើតតែយើងអានបានកន្លែងខ្លះអត់មានអីស្ដាប់ទេក្នុងព្រៃតែយើងអាចអានបានSteve Jobs ជាមនុស្សដែលស្រេកឃ្លានការអានជាទីបំផុតដោយសារតែគាត់អានហ្នឹងហើយបានជាគាត់រកឃើញអ្វីប្លែកៗនៅក្នុងឆាកជីវិតរបស់គាត់ Mark Zuckerberg រាល់ថ្ងៃនេះ Mark Zuckerberg អានសៀវភៅមួយខែ2ក្បាលសៀវភៅកម្រាស់ប្រហែលជាពី300ទៅ500ទំព័រហើយដល់ខ្លាយទៅជាមហាសេដ្ឋីដែលចាយលុយមិនអស់ហើយក៏នៅតែគេអានសៀវភៅ Lee Ka-shing បើ Lee Ka-shing គាត់តាំងខ្លួនជាសត្វកណ្ដៀគាត់តាំងខ្លួនជាសត្វកណ្ដៀចាត់ទុកខ្លួនជាសត្វកណ្ដៀដែលលួចស៊ីសៀវភៅមានន័យថាគាត់អានសៀវភៅជាប្រចាំត្រឹករាល់ថ្ងៃក្នុងមួយថ្ងៃគាត់អានសៀវភៅ90នាទីណាគាត់អានសៀវភៅ90នាទីហ្មងជាង1ម៉ោងអាហ្នឹងគឺជាប្រចាំរបស់គាត់គាត់បែងចែកពេលវេលានៃការអានសៀវភៅបែបហ្នឹងហើយបើនិយាយអំពី Warren Buffett វិញធ្លាប់ជាមហាសេដ្ឋីទី1ឥឡូវខ្លះជាមហាសេដ្ឋីទី2ទី3ទី4ប៉ុន្តែលុយហ្នឹងគឺរាប់ពាន់លានដុល្លារក្នុងមួយថ្ងៃគាត់អានកាសែតអានសៀវភៅ500ទំព័រយើងគិតមើលមួយថ្ងៃ500ទំព័រ500ទំព័រវាស្មើនឹងសៀវភៅ2ឬ3ក្បាលហើយហើយគាត់អានតែមួយថ្ងៃបានសួរថាអានបានទេបានអានពីលើចុះក្រោមមកដាក់ផ្នែកទៅមួយជួរទី1ទី2របៀបនៃការអានរបស់គាត់គឺគាត់អាចនឹងអានត្រួសត្រាសដល់ពេលមនុស្សអានច្រើនទៅពិតជាឆាប់អានសៀវភៅឆាប់អានបានលឿនពីព្រោះកន្លែងខ្លះគាត់អាចដឹងឧទាហរណ៍ថាសៀវភៅមួយក្បាលហ្នឹងមាន100ប្រធានបទដល់យើងអានច្រើនទៅ50ប្រធានបទហ្នឹងយើងយល់ហើយយើងមិនបាច់អានទេយើងអាន50ប្រធានបទទៀតហើយសៀវភៅខ្លះ100ប្រធានបទហ្នឹងយើងអានតែ10ប្រធានបទគឺយើងយល់អញ្ចឹងរឿងរ៉ាវទាំងឡាយដែលមាននៅក្នុងសៀវភៅជាបណ្ដុំដោយគំនិតបញ្ហាដែលយកឲ្យយើងមកគិតពិចារណាទៅបានវាមានប្រយោជន៍ជាទីបំផុតសម្រាប់ការរស់នៅសម្រាប់ការរកស៊ីសម្រាប់ការដឹកនាំសម្រាប់ការផ្លាស់ប្ដូរពិភពលោកយើងគួរតែអានសៀវភៅដូចយើងស្រេកឃ្លានបាយអញ្ចឹងរាល់ថ្ងៃនេះយើងមើលថាបើសិនជារាងកាយរបស់យើងមិនបានហូបបាយទេយើងញ័រស្រេកឃ្លានវាទ្រុឌទ្រោមយ៉ាងណាមិញខួរក្បាលរបស់យើង
ก็ยังกลัวแต่กึศท่ากลัวมีนจำในอาหารอ่อยรอลทั้งไงเชียประจำโดยยังโหบายจังปีโปรยยังตรกาอภิวัตคู่กบาร์บอยยังโรโฮดเชียประจำยังไอ้บรรจบถนัดบ้านแต่ยังมันกลัวบรรจบการเรียนโซเตการเรียนโซดคือเชื่อเรื่องในเถื่อยังลุดล้อการนายังชมเรียนโซดยังชมลุดล้ออดมีนการลุดล้อโดยดามเชิดกันเตือกันตลกันติงกันตันอดត្រូវភ្លៀងអត់ត្រូវទឹកអញ្ចឹងជាសរុបសេចក្តីមកវិញប្រសិនបើបងប្អូនចង់ឲ្យកូនចង់ឲ្យក្មួយចង់ឲ្យប្រជាពលរដ្ឋរបស់យើងមានទម្លាប់អានសៀវភៅទី1យើងខ្លួនឯងយើងត្រូវមានទម្លាប់ក្នុងការអានសៀវភៅទី2នៅក្នុងផ្ទះនីមួយៗគួរមានទូដាក់សៀវភៅហើយទិញសៀវភៅមកដាក់ឲ្យពេញទូទី3យើងគួរតែបញ្យលកូនចៅកូនក្មួយឬក៏និស្សិតរបស់យើងឲ្យយល់អំពីអត្តន័យនិងអត្ថប្រយោជន៍គុណប្រយោជន៍នៃការអានដែលខ្ញុំបានរៀបរាប់ដូចខាងលើអំបញ្ញមិញហ្នឹងសម្រាប់លោកអ្នកដែលមានសំណួរចង់សួរអាចចុះសិននៅក្នុងខមមិនបាននៅសំណួររជ្ជលៈរបស់លោកអ្នកយើងខ្ញុំនឹងជឿរើសយកសំណួររបស់លោកអ្នកមកបកស្រាយសូមអរគុណ